បាទសួស្តីអ្នកទាំងអស់គ្នាម្ដងទៀតនៅវីដេអូនេះគឺបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀប download font ខ្មែរដាក់ចូលទៅក្នុង WPS Office ដែលយើងអាចប្រើទៅលើ Word PowerPoint និង Excel អញ្ចឹងដើម្បីមានភាពងាយស្រួលអ្នកទាំងអស់គ្នាបាន download កម្មវិធី WPS Office ហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅកាន់ Chrome តែបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់បាន download WPS Office ទេអាចទៅមើលវីដេអូរបៀប how to download and use WPS Office mode អញ្ចឹងយើងចូលទៅក្នុង Chrome រួចហើយអ្នកទាំងអស់គ្នាចូលទៅប្រអប់ search បន្ទាប់មកអ្នកទាំងអស់គ្នាដាក់ថាខ្មែរបាទខ្ញុំបានធ្លាប់ search រួចហើយអ្នកទាំងអស់គ្នាទៅសេថាខ្មែរ font download ណាបន្តមកទៀតអ្នកទាំងអស់គ្នាអូសចុះមកខាងក្រោមអ្នកទាំងអស់គ្នាឃើញ website មួយមានទង់ជាតិនៃកម្ពុជាយើងស្រាប់គឺ download ខ្មែរ font អ្នកទាំងអស់គ្នា click ចូលទៅអ្នកទាំងអស់គ្នា zoom តិចទៅដោយសារតែ page នេះគឺអត់តម្រូវទៅលើទូរស័ព្ទដៃទេបន្តមកអ្នកទាំងអស់គ្នានឹងឃើញហើយ download ខ្មែរ OS font ខ្មែរ Unicode and font ហើយនឹងខ្មែរ font for Macintosh ហ្នឹងសម្រាប់កុំព្យូទ័រ Apple ណាអញ្ចឹងយើង download លើ link ខាងលើគេបងប្អូនណាlink ទី2 error ហើយអញ្ចឹង download លើ link ទី1ណានេះ link ដែលខ្ញុំចុចហ្នឹងណាអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែ click ពីលើវាទៅវានឹង load auto ទៅ download ហើយនេះវា download ហើយបាត់ដោយសារតែទំហំវាទូចទេក្រៅពីអ្នកទាំងអស់គ្នា download ហើយអ្នកទាំងអស់គ្នាចេញមកក្រៅវិញមកហើយអ្នកទាំងអស់គ្នាស្វែងរក file manager របស់ទូរស័ព្ទដៃខ្លួនឯងរកគ្រប់ទូរស័ព្ទដៃទាំងអស់គឺមាន file manager ទាំងអស់អញ្ចឹងអ្នកទាំងអស់គ្នាចូលនិយាយរួមអ្នកទាំងអស់គ្នាអាចស្វែងរកនៅក្នុងប្រអប់នេះអញ្ចឹងទៅណាអ្នកទាំងអស់គ្នាទៅបើកទៅនឹងឃើញតែនេះសារខ្ញុំទាមចេញពីប្រអប់មកចេញមកខាងក្រៅវាឈ្មោះថា file manager អញ្ចឹងអ្នកទាំងអស់គ្នាចូលទៅក្នុង file manager បន្តមកអ្នកទាំងអស់គ្នាចូលទៅក្នុងកន្លែង file របស់ខ្លួនឯងអានេះ recent ណាអ្នកទាំងអស់គ្នាអធិស្ឋានមើលមែនតើណាឃើញខ្ញុំចុចឆ្វេងស្ដាំណាអានេះ recent មានថា file ណាទៅមកថ្មីវា load ឲ្យនេះដោយសារនេះតាម file ខ្ញុំតាម download មិញប៉ុន្តែបើខ្ញុំបង្ហាញនៅហ្នឹងខ្លាចអ្នកទាំងអស់គ្នាមិនវិញអញ្ចឹងខ្ញុំបង្ហាញអ្នកទាំងអស់គ្នានៅកន្លែង ប្រអប់ folder របស់វាហើយអ្នកទាំងអស់គ្នាចូលទៅកន្លែងពាក្យថា download ឃើញអ្នកទាំងអស់គ្នាចូលទៅកន្លែង download ហើយអូសចុះមកក្រោមដើម្បីព្យាយាមស្វែងរកពាក្យថាខ្មែរ font OS នេះឃើញទេទាំងអស់គ្នាបន្ទាប់មកអ្នកទាំងអស់គ្នា click ទៅលើវាទៅចុចទៅលើវាទៅវាទាមទារឲ្យយើង extra អញ្ចឹងយកពាក្យ extra here ទៅណាដើម្បីងាយស្រួលយើងចុចយកពាក្យ extra here ទៅពេលចុចយក extra here រួចហើយគឺអ្នកទាំងអស់គ្នាអូសឡើងទៅលើវិញបន្តិចទៅអ្នកទាំងអស់គ្នានឹងឃើញនេះខ្មែរ OS font អញ្ចឹងអ្នកទាំងអស់គ្នាចុចចូលទៅតោះមកអ្នកទាំងអស់គ្នា click ទៅលើវាឲ្យជាប់ហើយអ្នកទាំងអស់គ្នាចុច select គ្រប់ font ទាំងអស់ទៅតែបើអ្នកទាំងអស់គ្នាខ្ជិលចុចលើវាច្រើនមានសញ្ញាគ្រីសនៅខាងលើនេះស្រាប់អូតូនេះឃើញទេទាំងអស់គ្នាឃើញម៉ៅកំពុងខ្ញុំចុចនៅខាងលើហ្នឹងណាទាំងអស់វា18 font ណា click រួចហើយអ្នកទាំងអស់គ្នាទូរស័ព្ទខ្លះវាអាចមាន load ពាក្យថា copy ឲ្យស្រាប់អញ្ចឹងយើងកុំយកពាក្យ move ណាអ្នកទាំងអស់គ្នាយក more មក more ហ្នឹងគឺ more option សម្រាប់ឲ្យយើងអាចធ្វើអីផ្សេងបានទៀតតោះមកយើងយកពាក្យ copy ក្រោយពីចុចពាក្យ copy ហើយវាសួរថាយើង copy យកទៅដាក់ណាអញ្ចឹងខ្ញុំយកទៅដាក់ក្នុងម៉ាស៊ីនទូរស័ព្ទដៃខ្ញុំតដែរទេអញ្ចឹងដើម្បីយកដាក់ក្នុងម៉ាស៊ីនទូរស័ព្ទដៃខ្ញុំធ្វើម្ដងទៀត select font ទាំងអស់អ្នកទាំងអស់គ្នាអាចចុចម្ដងមួយបានឬក៏អ្នកទាំងអស់គ្នាអាច select យកទាំងអស់នៅខាងលើបានយកកន្លែងពាក្យ more option ហើយយកពាក្យថា copy នោះអ្នកទាំងអស់គ្នា select យកពាក្យ external share storage គឺមានថាម៉ាស៊ីនទូរស័ព្ទដៃយើងហ្នឹងយើងចុចលើនឹងរួចហើយអ្នកទាំងអស់គ្នាអូសចុះមកក្រោមទៅនឹងឃើញ folder មួយមានអក្សរ FONTS គឺជាកន្លែងដែលដាក់ font ទៅដើម្បីឲ្យ WPS Office វាស្គាល់ font របស់យើងអញ្ចឹងពេលយើងចុចចូលទៅអ្នកទាំងអស់គ្នាចុចទៅលើពាក្យ pass ឃើញទេទាំងអស់គ្នានៅប៊ូតុងខាងក្រោមនេះឃើញម៉ៅរបស់ខ្ញុំមូកំពុងវិលអត់អញ្ចឹងអ្នកទាំងអស់គ្នាចុច pass ទៅវានឹង copy ចូលទៅក្នុង folder ហ្នឹងហើយបើសិនជាទូរស័ព្ទដៃរបស់យើងអត់មាន folder FONTS ហ្នឹងទេសូម create វាអញ្ចឹងខ្ញុំ pass ហើយអ
ចឹងទាំង18 font ហ្នឹងបានចូលទៅក្នុង folder fonts ហ្នឹងហើយណាទាំងអស់គ្នានេះសម្រាប់អ្នកណាដែលទូរស័ព្ទដៃអត់មាន folder fonts ហ្នឹងគឺអ្នកទាំងអស់គ្នាអាចចុចទៅលើប៊ូតុង3ណាមើលមែនតើណាវាកន្លែង option ប៊ូតុង3ខាងលើហ្នឹងហើយយកពាក្យថា create folder ហើយអ្នកទាំងអស់គ្នាទៅសេអក្សរទូចធម្មតាទៅណា fonts ហើយយកពាក្យ OK ទៅវានឹងបង្កើត folder ថ្មីនឹងសម្រាប់អ្នកទាំងអស់គ្នា copy font ខ្មែរយើងយកមកដាក់ក្នុងនឹងបញ្ជាក់មិនមែនតែ font ភាសាខ្មែរទេចង់ font style អីក៏ដោយអ្នកទាំងអស់គ្នា copy យកមកដាក់ហ្នឹងទៅគឺ WPS Office វានឹង score auto direct ទាំងអស់តែម្ដងឥឡូវយើងទៅតេស្តមើលតើ font យើងដាក់មិនហ្នឹងវា score មែនអត់អញ្ចឹងយើងចូលទៅ WPS Office ទៅតោះមកខ្ញុំបើកឯកសារចាស់ដែលខ្ញុំមានស្រាប់ហើយខ្ញុំចុចទៅលើអក្សរនៃចំណងជើងខ្ញុំចង់បដូរ font ទៅជា font ផ្សេងអញ្ចឹងខ្ញុំ select រួចហើយនេះខ្ញុំចុចមក option នៅខាងនេះបន្តមកអ្នកទាំងអស់គ្នាឃើញនេះកន្លែងដូរ font ណាកុំឲ្យដាក់ថាអត់ដឹងថាដូរ font នៅកន្លែងណាណាអញ្ចឹងយើងចុចទៅលើហ្នឹងទៅចាំបន្តិចដើម្បីឲ្យវា score font ព្រោះឲ្យ font យើងទៅដាក់មិញហ្នឹងវា verify សិនណោះ load មកហើយអញ្ចឹងអ្នកទាំងអស់គ្នាអូសទៅនេះឃើញទេ set font ខ្មែរយើងដាក់មិញហ្នឹងឥឡូវខ្ញុំចង់ដាក់ font moonlight ឃើញទេទាំងអស់គ្នាឃើញដូរឲ្យអត់ទីហោខ្ញុំចាក់ដាក់ font សៀមរាបឃើញទេវាដូរឲ្យយើងទាំងអស់អញ្ចឹងនេះគឺជារបៀបដាក់ font នៅក្នុងទូរស័ព្ទដៃយើងដើម្បី WPS Office វាងាយស្គាល់ហើយយើងអាចបដូរទៅតាម font ហើយបើសិនជាយើងមាន font អីផ្សេងដែលយើងចង់ដាក់ទៀតយើងដាក់ចូលទៅក្នុង folder ដដែលហ្នឹងទៅនឹងគឺជារបៀបដាក់ font ចូល font ខ្មែរដើម្បីឲ្យ WPS វាស្គាល់ហើយរាល់ឯកសារផ្សេងៗយើងអាច edit កែនៅលើនឹងបានទាំងអស់បញ្ជាក់នេះសម្រាប់តែទូរស័ព្ទដៃ Android តែប៉ុណ្ណោះសម្រាប់ទូរស័ព្ទ iOS ទូរស័ព្ទ iPhone គឺអធិស្ឋានដែរគឺអត់ខ្ញុំអត់ដឹងពីរបៀបធ្វើនោះទេអរគុណច្រើនសូមអ្នកទាំងអស់គ្នាយល់សំណាងល្អ